OK គោរពនឹងជម្រាបសួរពុកម៉ែបងប្អូនអរគ្នាថ្ងៃនេះ Channel ទូព្រានជនបទសូមមកធ្វើបទបង្ហាញអំពីតំណែងភ្ញៀវបាទតំណែងនេះការពិតទៅគាត់អត់កំងទេគឺជាតំណែងដែលខ្ញុំរៀបទុកលេងខ្លួនឯងប៉ុន្តែដោយសារតែអឺគាត់ចង់បានភ្លាមដល់ពេលគាត់ចង់បានភ្លាមអឺគាត់សួររបស់ខ្ញុំហ្នឹងហើយរបស់ខ្ញុំហ្នឹងក៏មិនទាន់រៀបបានលេងឲ្យស្រួលបួលដែរបងប្អូនណាគ្រាន់ថារៀបចឹងទៅធ្វើតេស្តខ្លះអឺយើងចេញធ្វើតេស្តទៅបាញ់សัตว์ខ្លះដល់តែពេលយកចូលមកតេស្តវិញវាវាដូចតែរបៀបថាវាវាអត់ទាន់ smooth ស្រួលបួលបងប្អូនអញ្ចឹងអឺខ្ញុំមិនទាន់បានលេងឲ្យស្រួលបួលទេអត់មានបានលេងទេគ្រាន់ថាយើងធ្វើតេស្តជើងម៉ែត្រហើយនឹងទៅតេស្តទៅចេញលេងខ្លះតែក៏លេងមិនសូវ smooth ក៏យកមកទុកវិញអញ្ចឹងទៅទុកវិញហើយក៏ខ្ញុំរៀបប្រភេទ FX Terminator លេងទៅខ្ញុំទុកចោលបាទខ្ញុំទុកចោលខ្ញុំមិនបានរៀបចឹងទៅហើយពេលខ្លះក៏ដោះកណុងដោះអីលក់អីគេចឹងទៅអញ្ចឹងអានេះរៀងសាច់កម្មជាងគេបងប្អូនណាបាទអឺដល់តែពេលឥឡូវហ្នឹងក៏ខ្ញុំដាក់កណុងថ្មីរៀបថានឹងលេងវិញដល់តែពេលរៀបហើយហើយអស់ស្រាប់តែគាត់ chat មកសួរក៏និយាយមួយគ្នាទៅត្រូវថ្លៃគ្នាទៅបាទហ្នឹងហើយអញ្ចឹងអានេះគឺជាប្រភេទ Impact M4 បងប្អូនណា Impact copy បាទរបស់ហុងកុង Impact M4 អឺប៉ុន្តែ rail នេះពណ៌ខ្មៅឯងបងប្អូនណាប៉ុន្តែ rail នេះ rail របស់វាពណ៌ខ្មៅស៊ីនហ្នឹងគឺខ្ញុំកាត់បាទខ្ញុំកាត់ដើម្បីតជាមួយ Saber ពីមុនខ្ញុំរៀបនេះខ្ញុំដាក់ Saber ដល់ពេលឥឡូវអា Saber ហ្នឹងក៏លក់ទៅឲ្យទាំងអស់ទៀតចឹងអសល់ rail ពណ៌ទឹកក្រូចនេះបាទអញ្ចឹងដាក់ឲ្យគាត់បដោះអាសន្នសិនហើយខ្ញុំនឹងកំងរ៉ែពណ៌ខ្មៅជូនគាត់វិញហ្នឹងហើយដំបូងគាត់ថាចង់យករ៉ែឲ្យខ្មៅទាំងអស់ប៉ុន្តែដោយសារតែបើគាត់យកភ្លាមភ្លាមវាអត់មានតោះតែខ្ញុំកំងរ៉ែខ្មៅនឹងខ្ញុំមកដាក់ឲ្យគាត់វិញដល់ពេលអញ្ចឹងអត់មានគាត់ក៏ OK អត់កំងរ៉ែខ្មៅហ្នឹងក៏គាត់យកនេះសិនចាំពេលកំងរ៉ែខ្មៅបានចាំចាំដាក់ឲ្យគាត់ហ្នឹងហើយចាំឲ្យគាត់ដោះដូរខ្លួនឯងបាទអញ្ចឹងអីវ៉ាន់នេះខ្ញុំកែទៀតខ្ញុំកែទាំង regulator នេះទៀតបងប្អូនណាបាទអញ្ចឹងខ្ញុំរៀបរាប់ពី spec ទៅចុះអីវ៉ាន់នេះគឺជាភេទ Impact M4 copy M4 ហុងកុង10កាបូន058ហើយកណ្ដុង liner 7ទឹកបាទ silent គឺ Downy S5 ហ្នឹងហើយសមែលគឺ HD Gen 2 5356សមែលនេះគឺសមែលរបស់គាត់បាទហ្នឹងហើយសមែលរបស់គាត់ហើយអឺក្រៅពីហ្នឹងរបស់ខ្ញុំទាំងអស់បាទហើយអីវ៉ាន់នេះគាត់ទិញថែមឧបករណ៍វាស់ចង្ងាយហើយអានឹងជើងត្រហើយខ្ញុំព្រីកងទឹកប៉ុន្តែខ្ញុំមិនទាន់បានចាប់ទេបាទហើយធុកកណុងធុកកណុងហើយនឹងនេះគាត់ទិញគ្រាប់មកប្រអប់ដែរបងប្អូនណាតែគាត់ទិញគ្រាប់ថែមមកប្រអប់ខ្ញុំឲ្យគាត់មកប្រអប់ហើយនេះបងហើយនេះគ្រឿងក្រៅរិញមួយឈុតបាទខ្ញុំដាក់ជូនគាត់មួយឈុតតែម្ដងបាទនេះរិញមកវាគឺមួយឈុតបងប្អូនរិញនេះមួយឈុត35បងប្អូនណារិញនេះមួយឈុត35បាទអញ្ចឹងអានេះក៏ខ្ញុំព្រីឲ្យគាត់ដែររិញមួយឈុតបាទហ្នឹងហើយហើយខ្ញុំមានគ្រឿងផ្សេងទៀតបាទអីវ៉ាន់នេះគឺខ្ញុំកែ regulator ដែរដោយខ្ញុំដោះ regulator ស៊ីនចេញខ្ញុំដាក់ regulator cricket ខាងមុខហើយសម្រាប់ regulator ទី2ក្រោមកែងនេះគឺខ្ញុំដោះគ្រឿងស៊ីនចេញខ្ញុំដាក់អឺខ្ញុំទិញ regulator ថ្មីមួយមួយទៀតបាទដែលមានកាក់ល្អខ្ញុំយកមកដាក់បាទខ្ញុំដូររស័រដូរអីអស់បាទនៅឃើញថារៀបទុកលេងខ្លួនឯងក៏ធ្វើឲ្យស្អាតបាទបាទហ្នឹងហើយអញ្ចឹងអឺ impact នេះគឺ regulator ខាងមុខមិនមែនស៊ីនទេគឺខ្ញុំដាក់ cricket បាទខ្ញុំដាក់ cricket ទេបាទខាងទី2នេះអាកដាលនេះគឺបានស៊ីនស៊ីនប៉ុន្តែគ្រឿងស៊ីនខ្ញុំដូរចេញទៀតបាទខ្ញុំដាក់គ្រឿងលេងអស់ហើយបាទខាងក្នុងបាទដើម្បីឲ្យវាចូលខ្យល់បានលឿនហើយឲ្យវាថេល្អហ្នឹងហើយអញ្ចឹងអឺ impact នេះគឺ impact កែ regulator បាទអញ្ចឹងសម្រាប់បងប្អូនមួយចំនួនបងប្អូនប្រហែលជាអាចសើចសើចខាង impact ហើយមិនបានទៅដាក់ regulator cricket បាទហ្នឹងហើយមិនមកដាក់ regulator ស៊ីនបើ regulator ស៊ីនលេងអត់កើតគេមិនដាក់មកទេបាទអញ្ចឹងកន្លែងនេះវាអាចវាជាការគិតរបស់មនុស្សម្នាក់ម្នាក់ហើយសម្រាប់ខ្ញុំខ្ញុំធ្លាប់មានបទពិសោធន៍រៀប Impact នេះច្រើនគ្រឿងដែរបាទខ្ញុំរៀប Impact នេះច្រើនច្រើនគ្រឿងដែរអញ្ចឹងខ្ញុំមានបទពិសោធន៍ច្រើនហើយខ្ញុំក៏ចង់ដកបទពិសោធន៍ទៅលើការរៀប Impact នេះដែរពាក់ព័ន្ធមួយ regulator របស់វាហ្នឹងសម្រាប់ខ្ញុំផ្ទាល់ខ្ញុំចង់បិទតាំង regulator ទី2នេះទៀតណាបាទប៉ុន្តែដោយសារតែខ្ញុំកំពុងតែសិក្សាបិទមើលបាទហើយខ្ញុំព្យាយាមធ្វើឆ្នូលបិទដែរប៉ុន្តែបិទអត់ទាន់ចិត្តបាទយើងកែឆ្នូលបិទដើម្បីបិទ regulator ទី2នេះទៀតយើងលេងតែ cricket មួយប៉ុន្តែបិទអត់ទាន់ចិត្តបាទដល់បិទអត់ទាន់ចិត្តខ្ញុំត្រូវថ្លៃមួយគាត់ខ្ញុំក៏សម្រេចចិត្តដាក់regulator ស៊ីនវិញតែយើងដូរគ្រឿងក្នុងឲ្យគាត់អញ្ចឹងដែរបាទហ្នឹងហើយយើងដូរគ្រឿងក្នុងបាទអញ្ចឹងមូលហេតុអីដែលខ្ញុំដូរ regulator មុខនេះចេញដកអាស៊ីនចេញខ្ញុំដាក់អា cricket ចូលបាទអញ្ចឹងតាមបទពិសោធន៍របស់ខ្ញុំជាក់ស្ដែងខ្ញុំធ្លាប់រៀន Impact មកច្រើនប្រភេទ regulator Impact នេះវាចូលខ្យល់វាយឺតជាងពួកប្រភេទ cricket បងប្អូនណាបាទប្រភេទ cricket ដោយសារ regulator ពួក Impact នេះរុនចម្លងខ្យល់បាទរុនចម្លងខ្យល់របស់ regulator របស់វាហ្នឹងគឺទូចទូចមែនតើបាទទូចទូចសឹងថាមើលចង់ឃើញបងប្អូនណាតើតែពិនិត្យមើលឲ្យគៀកបានឃើញហើយតែទៀតខ្ញុំនឹងលើកហេតុផលថាយ៉ាងម៉េចបានខ្ញុំដូរហើយខ្ញុំនឹងយកregulator ទាំងពីរជាក់ស្ដែងបញ្យល់ប្រាប់បងប្អូនបាទប្រាប់ហេតុផលដែលខ្ញុំដូរ regulator នេះហើយវាមានគុណសម្បត្តិអីខ្លះវាមានប្រមាណហ្នឹងហើយអញ្ចឹងពពួកប្រភេទ regulator cricket នេះខ្ញុំនឹងដាក់រូបភាពឲ្យបងប្អូនមើលខ្ញុំរៀប FX Impact Terminator FX Impact FX Terminator របស់វៀតណាមឥឡូវនេះខ្ញុំលេងរាល់ថ្ងៃបាទនេះគឺអេវ៉ាន់ខ្ញុំលេងនេះឯងបាទគឺខ្ញុំដាក់តា regulator cricket នេះមួយបងប្អូនណាហើយយើងដូរគ្រឿងក្នុងចេញដែលដូរកាក់ហើយនឹងដូរជ័រចេញទៅគឺវាលេងថៃល្អហើយវាចូលខ្យល់លឿនបាទ cricket នេះខ្ញុំដូរគ្រឿងក្នុងហើយអស់ខ្ញុំទុកចោលមួយអាទិត្យអីវ៉ាន់របស់ខ្ញុំលេងណាបងប្អូនដែលមុននឹងបន្តិចណារូបភាពខ្ញុំដាក់ឲ្យមើល FX Terminator មិញហ្នឹងគឺអត់ឡើងខ្យល់ទេបាទអត់ឡើងសម្ពាធទេអត់ឡើងខ្យល់ទេបងប្អូនណាបាទទីឲ្យខ្ញុំតាំងរបស់ខ្ញុំខ្ញុំតាំងខ្យល់15អញ្ចឹងខ្ញុំទុកចោលមួយអាទិត្យគឺនៅ15ដដែលអត់ឡើងទេអត់ឡើងផុតតនិចនាឡិកាលេខ15ហ្នឹងទេបងប្អូនណាគឺនៅនឹងអញ្ចឹងហ្មងទុកចោលមួយអាទិត្យ10ថ្ងៃគឺនៅនឹងល្អមែនតើបាទអញ្ចឹងហើយបាទខ្ញុំសម្រេចចិត្តរៀប Impact M4 នេះខ្ញុំដោះ regulator ស៊ីនដាក់ cricket ដែរបាទហើយដូចខ្ញុំនិយាយមុនហ្នឹងអញ្ចឹងខ្ញុំចង់ដោះ regulator ទី2នេះទៀតប៉ុន្តែដោយសារតែខ្ញុំអត់ទាន់មានបទពិសោធន៍គ្រប់គ្រាន់ខ្ញុំនៅសិក្សាសិនបាទបើសិក្សាឃើញខ្ញុំនឹងបើសិនជាមានម៉ាស៊ីនសារក្រោយខ្ញុំរៀបលេងខ្លួនឯងខ្ញុំបិទតា regulator នេះចោលទៀតខ្ញុំលេងតែ cricket មួយបាទហ្នឹងអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងសម្រាប់បងប្អូនមួយចំនួនប្រហែលជាសើចខ្ញុំប៉ុន្តែខ្ញុំនឹងប្រាប់ហេតុផលបងប្អូនណាបាទសម្រាប់បងប្អូនដែលចង់ដឹងពីហេតុផលដែលខ្ញុំដូរ regulator ស៊ីនដាក់ cricket វិញបាទអញ្ចឹងខ្ញុំនិយាយបងប្អូនមិនបាច់ជឿខ្ញុំទេបាទគ្រាន់ថាខ្ញុំនឹងបង្ហាញពីហេតុផលហើយបងប្អូនជួយទឹកគិតមើលខ្លួនឯងតើអ្វីដែលខ្ញុំនិយាយហ្នឹងវាសមហេតុសមផលអត់ហើយវាចំណេញអត់បាទវាល្អអត់បាទហ្នឹងហើយសំបីតែពុទ្ធក៏គាត់និយាយដែរគាត់ថាជឿនៅអេជឿដោយការគិតត្រូវមានន័យថាយើងមុនជឿគេអ្វីដែលគេនិយាយយើងកុំទាន់ជឿគេយើងមើលហេតុហើយនឹងផលសិនបើសិនជាវាត្រឹមត្រូវចាំយើងជឿបាទព្រោះអីមនុស្សខ្ញុំខ្ញុំអត់ចេះនិយាយគ្រាន់តែឲ្យល្អស្ដាប់ទេបាទហ្នឹងហើយខ្ញុំអត់ចេះនិយាយគ្រាន់ឲ្យល្អស្ដាប់ទេខ្ញុំនិយាយខ្ញុំមានហេតុផលខ្ញុំធ្វើខ្ញុំមានហេតុផលបាទអញ្ចឹងឥឡូវយើងទៅមើលហេតុផលទាំងអស់គ្នាថាមូលហេតុអីបានខ្ញុំ ដូរ regulator Sinn ចេញដាក់ Cricket វិញបាទបាទចឹងខ្ញុំសូមយកអីវ៉ាន់មួយចំនួនចេញហើយខ្ញុំនឹងដាក់ regulator 2ឲ្យបងប្អូនមើលនេះគឺ regulator Sinn អាមុខនេះបាទហើយនេះគឺជា regulator Cricket បាទដែលខ្ញុំដូរតែប៉ុន្តែរបស់ចាស់ទេបាទតែគាត់តែខ្ញុំយកមកដាក់ជូនបងប្អូនមើលហើយខ្ញុំនឹងបង្ហាញត្រួសត្រាសអឺថាមូលហេតុអីបាទខ្ញុំដូរចេញបាទអញ្ចឹងខ្ញុំនឹងប្រាប់ពីមូលហេតុបងប្អូនណាមូលហេតុទី1គឺប្រព័ន្ធខ្យល់ Cricket វាចូលលឿនជាងបាទមូលហេតុទី2គឺវាល្អប្រើវាថេខ្យល់មូលហេតុទី3គឺវាធន់បងប្អូនណាបាទអញ្ចឹងឥឡូវតែយើងទៅមើលទាំងអស់ថាតើវាដូចអ្វីដែលខ្ញុំនិយាយអត់ហើយខ្ញុំនឹងបង្ហាញជូនបងប្អូនមើលមួយមួយអញ្ចឹងមូលហេតុទី1ខ្ញុំនិយាយថា regulator Sinn វាចូលខ្យល់យឺតជាង regulator Cricket បាទគឺនៅត្រង់ចំណុចនេះបងប្អូនណានេះខ្ញុំនឹងយក regulator Sinn នេះជូនបងប្អូនមើលមុននេះគឺបដូរ regulator Sinn បាទអញ្ចឹងខ្យល់វាឆ្លងកាត់បដូលណាបងប្អូននេះបាទនេះហើយបាទនេះវាឆ្លងកាត់បដូលបាទហើយនៅក្នុងបដូលគឺវាដូចគ្នាបងប្អូន Cricket ក៏មានតម្រងដូចគ្នាអឺបោះ Sinn Impact នេះក៏មានតម្រងដូចគ្នាមិនមែនថាតម្រងវាដូចគ្នាអីទេគឺតម្រងចូលខ្យល់គឺវាដូចគ្នាតម្រងចូលខ្យល់តម្រងទប់ខ្យល់គឺវាមានដូចគ្នាបាទអញ្ចឹងសម្រាប់បដូល regulator Sinn បាទបោះ Impact នេះបងប្អូនមើលគឺសម្បីតែរិញក៏វាតូចដែរបាទរិញតូចនេះរុនចម្លងខ្យល់វាគឺតូចបងប្អូនណាបាទគឺតូចហើយបើរុនចម្លងខ្យល់អានេះមើលអត់ចង់ឃើញទេនេះបងប្អូននេះនេះរុនរបស់វានេះសឹងថាធំជាងសរសៃសក់ហើយណាបងប្អូនណាធំជាងសរសៃសក់បន្តិចទេបាទអញ្ចឹងតួនាទីរបស់ regulator គឺវាមានតួនាទីកាត់ខ្យល់និងបែងចែកខ្យល់បាទអញ្ចឹងដំណើរការរបស់វាគឺទប់បាទគឺទប់ខ្យល់ហើយនឹងបែងហើយនឹងចែកចែកខ្យល់បងប្អូនណាបាទគឺវាទប់ខ្យល់ចែកខ្យល់អញ្ចឹងទៅនេះដំណើរការវាអញ្ចឹងបាទវាទោអាអានេះគឺត្រូវទល់គ្នាអញ្ចឹងហើយអាជ័រនៅប្រឡោះកណ្ដាលបាទនឹងអាជ័រនៅប្រឡោះកណ្ដាលដល់តែពេលរុនវាតូចតូចអញ្ចឹងខ្យល់វាចូលមកក៏វាយឺតដែរបងប្អូនណាបាទហ្នឹងហើយរុនមកវាតូចតូចបាទទី1ទី2នេះប្រព័ន្ធនេះអឺរិញជ័ររបស់វានេះជ័រជ័ររបស់វានេះគឺវាអត់សូវរឹងល្អទេវារៀងជ្រាយជ្រាយបាទអញ្ចឹងសម្រាប់បងប្អូនដែលប្រើ regulator អើប្រើបោះ copy អ្នកធ្លាប់មានបទពិសោធន៍ដោះ regulator Sinn គឺដឹងបាទថាជ័រនេះគឺវាអត់រឹងដូច Cricket ទេវាជ្រាយហើយរិញមកវាគឺប្រភេទរិញតូចតូចបាទរិញនេះតែយើងមួលសេរីខ្យល់តែម្ដងពីរដងគឺរិចបាទរិចបាទអានេះគឺតាមបទពិសោធន៍របស់ខ្ញុំណាបាទយើងសេរីខ្យល់ពីរបីដងហើយគឺវារិចហើយវាចាប់ដើមចង់ខូចហើយបាទអញ្ចឹងអឺហេតុផលទី1ដែលវាដើរវាចូលខ្យល់យឺតគឺរុនចម្លងខ្យល់របស់វាគឺតូចតូចបាទហេតុផលទី2អឺវាអត់សូវធន់ហ្នឹងគឺដោយសារអីដោយសារតែរិញរបស់វានេះវាតូចតូចបាទវាតូចតូចដល់ពេលអញ្ចឹងធម្មតារបស់តូចវាអត់សូវធន់ដូចរបស់ធំទេបងប្អូនណាបាទវារៀងតូចតូចអញ្ចឹងទៅបាទវាអត់សូវធន់ទេបាទអញ្ចឹងអានេះជាហេតុផលទី1ហេតុផលទី2យើងងាកទៅមើល Cricket វិញ Cricket គឺជាប្រភេទ regulator ធំបាទប្រភេទ regulator ធំរុនចម្លងខ្យល់វាធំបងប្អូនមើលរុននេះបាទរុនរបស់វាធំធំចេះឃើញប្រហោងនេះអត់ប្រហោងវាប៉ុណ្ណាណៃបាទនេះរុនចម្លងខ្យល់ទៀតបាទនេះអ្នកចាស់នេះរុនប្រហោងវាធំធំបងប្អូនឃើញអត់បាទហើយមានសងខាងទៀតអានេះបាទអញ្ចឹងវាចូលខ្យល់លឿនបាទវាចូលខ្យល់លឿនហើយទី2រិញរិញនេះគឺប្រភេទសត្វរិញធំបាទអានេះក៏ធំអានេះក៏ធំបាទអាកន្លែងនេះក៏ធំបងប្អូនឃើញអត់នេះកលៈនេះកលៈរិញក៏ធំបាទដល់ពេលអញ្ចឹងវាវាធន់ជាងវាធន់ជាងអាតូចបាទហ្នឹងហើយហើយជ័រវានេះក៏ប្រភេទរឹងដែរអានេះជ័រ ជ័រខ្ញុំអត់ដូរទេខ្ញុំមើលខ្ញុំយកជ័រជ័រដែលត្រូវដូរ OK ណាចេះចាំតិចបងប្អូនណានេះបាត់តាណាបាត់ហើយបងអឺទៅទៅទៅបាទដល់នេះហើយនេះប្រភេទកាក់របស់វាខ្ញុំនឹងបង្ហាញជូនបងប្អូននេះកាក់របស់វាក៏ធំដែរ Cricket បាទនេះកាក់វាក៏ធំជ័រវាក៏ប្រភេទជាជ័ររឹងបាទធំរឹងក្រាស់អត់ជ្រាយជ្រាយដូចប្រភេទ regulator ស៊ីនទេបោះ MP ទេអញ្ចឹងខ្ញុំមិនមែនថាខ្ញុំនិយាយអញ្ចឹងខ្ញុំប្រអាប់បោះស៊ីនទេមិនមែនទេបងប្អូនណាប៉ុន្តែនេះគឺជាហេតុផលដែលខ្ញុំដូរ regulator ស៊ីនចេញខ្ញុំដាក់ Cricket បាទហើយយើងដាក់ Cricket ដើម្បីយើងដាក់ Cricket បានយើងធ្វើកតមួយហើយកតនេះគឺកតស្ពាន់ខ្ញុំធ្វើពីស្ពាន់ដោយសារស្ពាន់វាជាប្រភេទលោហៈមួយដែលអត់មានច្រេះអត់ចេះច្រេះអត់ចេះស្នឹមបាទហើយវាយើងមួលជាមួយប្រភេទតួតារាអឺរបស់ពួក Impact នេះគឺវាស្និតល្អបាទនិយាយទៅគឺវាវាអត់ចេះស៊ីដេរ៉ាទៀតស្ពាន់ណាតែបើសិនជាយើងប្រើដេរ៉ាឬប្រើដែកដែកវាអាចស៊ីដេរ៉ាមួលចូលឡើងឡើងវាអាចអាលាកហើយក៏វាមានច្រេះមានអីវាតោះតែយើងបាញ់ថ្នាំបាញ់អីវាអត់សូវស្អាតទេអញ្ចឹងស្ពាន់នេះយើងបាច់ធ្វើអីគ្រាន់តែខាត់ឲ្យវាលងក៏មើលទៅឃើញក្រហមស្អាតដែរបងប្អូនណាបាទហ្នឹងហើយអឺអញ្ចឹងហើយនេះជាមូលហេតុដែលខ្ញុំដូររបស់ស៊ីនចេញដាក់ Cricket ហើយអញ្ចឹងដូចខ្ញុំប្រាប់បងប្អូនអញ្ចឹងបងប្អូនមិនបាច់ជឿខ្ញុំទេបងប្អូនអាចគិតមើលខ្លួនឯងបានថាតើអ្វីដែលខ្ញុំនិយាយហ្នឹងវាសមហេតុសមផលដែលត្រូវដូរអត់គួរដូរអត់ហើយបើរឿងធន់ខ្ញុំហ៊ានធានាថា Cricket នេះគឺធន់ណាស់បងប្អូនបាទហ្នឹងហើយខ្ញុំមិនមែនថារបស់ស៊ីនេះអត់ធន់ទេបាទវាធន់ដូចគ្នាប៉ុន្តែអឺដោយអ្វីដែលខ្ញុំរៀបរាប់មុននឹងអញ្ចឹងគឺវាមានចន្លោះខ្វះខាតវានៅមានចន្លោះខាត់ខ្វះខាតឡើយប៉ុន្តែបើសម្រាប់ខ្ញុំផ្ទាល់ Cricket នេះគឺខ្ញុំទទួលយកគុណភាពរបស់វាបាននៅពេលដែលខ្ញុំដូរគ្រឿងក្នុងនៅពេលដែលខ្ញុំដូរអឺជ័រដូរកាក់ដូរអីហើយអស់បាទអញ្ចឹងខ្ញុំអាចទទួលយកវាបានខ្ញុំលេងវាបានខ្ញុំលេងវាល្អខ្ញុំលេងវាធន់បានខ្ញុំសម្រេចដោះដូរថែម regulator មួយទៀតបាទហើយខ្ញុំក៏បានប្រាប់ទៅបងប្រុសនឹងម្ចាស់អីវ៉ាន់នេះដែរថាបងឥឡូវបងយក regulator ស៊ីនឬក៏ regulator ដែលខ្ញុំកែបាទបើបងយក regulator ស៊ីនក៏យកទៅបងយក regulator ខ្ញុំកែក៏យកទៅបាទហ្នឹងហើយប៉ុន្តែ regulator ស៊ីននេះខ្ញុំនៅតែឲ្យគាត់ចឹងបងប្អូនណាខ្ញុំនៅតែឲ្យគាត់ចឹងខ្ញុំខ្ញុំអត់ទុកទេបាទហ្នឹងហើយ regulator ស៊ីននេះណាបាទខ្ញុំអត់ទុកទេខ្ញុំឲ្យគាត់ហើយកែនេះគឺខ្ញុំខ្ញុំក៏ឲ្យគាត់ទៀតហើយអឺកែនេះអស់ច្រើនណាស់បងប្អូនណាបាទគ្រាន់តែដុំស្ពាន់នេះគ្រាន់តែដុំស្ពាន់នេះមួយមួយដុំហ្នឹងទាំងថ្លៃជាងកលឹងទាំងថ្លៃស្ពាន់ហ្នឹងអស់20រៀលបាទហើយនៅ regulator Cricket ហើយនៅដូរគ្រឿងក្នុងជូនជូនទៀតបាទអញ្ចឹងអស់ច្រើនមិនមិនមិនលុំលុំទេបងប្អូនណាបាទមិនកែហ្នឹងមិនលុំលុំទេបងប្អូនបាទហើយយើងយករបស់ស៊ីនយើងយកឲ្យជាងគេមើលគេធ្វើគេកែគេតម្រូវឲ្យដាក់រិញដាក់អីគឺរិញស៊ីនទាំងអស់បាទមិនរិញមិនកែឲ្យដាក់រិញខុសលេខទេណាបងប្អូនណានេះបាទអញ្ចឹងឧទាហរណ៍ថាបើរិញរិញមកប្លុកនេះកលៈនេះវាខូចរិញស៊ីននេះគឺអាចដោះដូរបានហើយបាទគឺខ្ញុំកែតម្រូវរិញស៊ីនហ្នឹងមកខ្ញុំអត់កែតម្រូវរិញអឺផ្សេងទេបាទគឺខ្ញុំកែតម្រូវរិញហ្នឹងអញ្ចឹងខ្ញុំឲ្យគាត់គិតមើលខ្លួនឯងខ្ញុំប្រាប់ហេតុផលគាត់អញ្ចឹងខ្ញុំបង្ហាញគាត់អញ្ចឹងគាត់ថាសមហេតុសមផលអញ្ចឹងគាត់ថាគាត់យក regulator Cricket វិញដោយសារតែវាធន់ជាងហ្នឹងហើយហើយតាមបទពិសោធន៍របស់ខ្ញុំខ្ញុំលេងខ្លួនឯងខ្ញុំដឹងថា Cricket គឺវាធន់មែនវាធន់វាស្រួលលេងខូចក៏វាស្រួលធ្វើបាទខូចក៏វាស្រួលធ្វើបាទហើយដល់តែពេលយើងដូរគ្រឿងក្នុងចេះហើយអស់អត់ងាយខូចទេបងប្អូនណា Cricket នេះបើខូចគឺខូចតែរិញទេយើងដោះដូរតែរិញវាដូចជា5 4 5គ្រាប់ដូរហើយតាំងខ្យល់ឡើងសាវិញដាក់បញ្ចូលវិញគឺហើយហើយហើយមូលហេតុដែលខូចគឺអត់មានអីក្រៅពីបងប្អូនសពអត់អាសាដូរសម្លៃស្នប់បាទហ្នឹងហើយនេះខ្ញុំនិយាយកន្លែងនេះបងប្អូនណាចឹងបងប្អូនគ្រប់គ្នាទាំងអស់នេះត្រូវអាសាដូរដូរអាសម្លៃនៅក្នុងនេះ អានេះជាប្រភេទកធំយើងមូលមកមូលមកសម្លេងវានៅក្នុងហ្នឹងបើមានអាអាមួយប្រភេទទៀតគឺកតូចពណ៌ទឹកមាសប៉ុនមេដៃហ្នឹងក៏វាមានតំណហ្នឹងដូចគ្នាវាមានសម្លេងនៅក្នុងហ្នឹងដូចគ្នាបាទចឹងបងប្អូនមូលមកអឺតកាប់automatic ឬប្រើកូនសោមូលមកដោះចេញមកមើលខាងក្នុងនេះទៅគឺវាមានសម្លេងហើយបាទអញ្ចឹងបងប្អូនសក់4ដង5ដងដូរចោលម្ដងបាទព្រោះនៅពេលដែលបងប្អូនសប់ទៅសារធាតុរាវនៅខ្យល់គឺវាមានទឹកវាមានអីវានៅដក់នៅជាប់ម្ល៉េះហ្នឹងដល់តែពេលបងប្អូនសប់យូរអត់អាសាដូរអាជាតិទឹកដែលដក់ហ្នឹងវាពេញនេះវាហៀចេញមកវាហៀចេញមកវាចូលទៅក្នុងតួកូនកំមុំរបស់យើងតួឲ្យបានអស់ជាងអញ្ចឹងដល់ពេលដែលវាចូលវាហូរចូលទៅវាធ្វើឲ្យមានស្នឹមអញ្ចឹងបងប្អូននេះឃើញអត់បាទវាធ្វើឲ្យមានស្នឹមអញ្ចឹងវាមិនធម្មតាស៊ីបដូល regulator ហ្នឹងទេវាស៊ីទាំងអានេះទៀតនេះអាកន្លែងមូលដបនេះទៀតបាទអញ្ចឹងហើយអឺបើបងប្អូនចង់លេងបានយូរបងប្អូនត្រូវអាសាដូរអានេះហើយបើសិនជាបងប្អូនប្រើ motor បងប្អូនគួរមាន air filter air filter ហ្នឹងគឺវាធំដែរហើយប៉ុណ្ណឹងហើយប្រហែលប្រវែងនេះបាទដើម្បីបន្តដើម្បីឲ្យ air filter ហ្នឹងវាច្រោះសារធាតុរាវក្នុងខ្យល់ហ្នឹងឲ្យអស់បាទដើម្បីយើងសប់ទៅគឺឲ្យវាចូលតែខ្យល់សុទ្ធអត់មានសារធាតុរាវសារធាតុទឹកអីក្នុងហ្នឹងចូលក្នុងដបយើងទេបាទអញ្ចឹងអានេះគឺជារបៀបថែសារមួយដែរដើម្បីថែសារ regulator របស់យើងកុំឲ្យវាខូចបាទហើយ regulator នេះគឺអត់ងាយខូចទេឲ្យតែថាបងប្អូនអាសាដូរសម្លេងព្រោះថាដល់ពេលដែលខ្ញុំតម្លើងគឺខ្ញុំដាក់ខ្លាញ់គូខ្ញុំដាក់អីគឺមកស្អាតអស់ហើយបាទមកស្អាតអស់ហើយគ្រាន់ថាក្រោយពីអឺយកពីខ្ញុំទៅបងប្អូនថែទៅតាមអ្វីដែលខ្ញុំប្រាប់ហ្នឹងទៅគឺបានហើយ OK ហើយបាទតែបើថាបងប្អូនអត់ថែទេវាអាចខូចយ៉ាងបងប្អូនណាបាទហ្នឹងហើយ OK អញ្ចឹងអឺអ្វីដែលខ្ញុំមានអ្វីដែលជាបទពិសោធន៍របស់ខ្ញុំខ្ញុំចែករំលែកបានប៉ុណ្ណឹងហើយសម្រាប់បងប្អូនបាទដែលត្រូវការជួសជុលតំណែងត្រូវការកំងតំណែងអាចតំណែងខ្ញុំបាទបានព្រៀនជនបទហ្នឹងហើយវីដេអូនេះខ្ញុំមានប៉ុណ្ណឹងទេបាទអញ្ចឹងចង់ជួសជុលតំណែងចង់កំងតំណែងអីអាចតាក់ទងខ្ញុំបាទបាទបាទសូមអរគុណពុកម៉ែបងប្អូនអរគ្នាគ្រប់លាbye bye.